សួស្តីប្រិយមិត្តដែលចូលចិត្តរៀនរូបវិជ្ជាក៏ដូចជាសិស្សានុសិស្សថ្នាក់ទី12ថ្ងៃនេះខ្ញុំលើកយកមេរៀនទ្រឹស្តីស៊ីនេទិកឧស្ម័នមកបង្រៀនបន្តចំណុចដែលខ្ញុំចង់រំលឹកនៅថ្ងៃនេះនិងចង់មករៀននៅថ្ងៃនេះគឺនិយាយអំពីសម័យកាលឧស្ម័នបរិសុទ្ធអញ្ចឹងយើងដឹងរួចមកហើយថាពាក្យថាឧស្ម័នបរិសុទ្ធគឺជាឧស្ម័នគំរូណាឬក៏ជាឧស្ម័នទាំងឡាយណាដែលគោរពទៅតាមច្បាប់បយច្បាប់សាលច្បាប់កិលេសាទាញចេញពីច្បាប់ទាំង3ខាងលើនេះយើងបង្កើតបានជាសម័យកាលឧស្ម័នបរិសុទ្ធមួយដែលមានទម្រង់ PV ស្មើអន្ធមគុណឲ្យកាបេគុណអតេបាទយើងដឹងរួចមកហើយថាអន្ធមគឺជាចំនួនម៉ូលេគុលកាបេគេឲ្យឈ្មោះថាជាថេបូស្ម័នតម្លៃវាថេគឺ1.38គុណ10សេគុណ23ជូលក្នុងអាកែវិនបេជាសម្ពាធនៃឧស្ម័នគឺជាប៉ាស្កាល V ជាមៀតនៃឧស្ម័នគឺជាម៉ែត្រគីបហើយ T គឺជាសីតុណ្ហភាពដាច់ខាតនៃឧស្ម័នបាទគឺជាកែវិនក្នុងនោះដែរដោយ N ធំវាស្មើនឹង N តូចគុណឲ្យ NA នោះគឺទាញបាន PV ស្មើនឹង N តូចគុណ NA គុណឲ្យ KB គុណ T ដែល NA វាជាចំនួនអវកត្រូ KB គឺជា table ស្ម័នបាទវាទាំងពីរគឺជាតម្លៃថេនោះផលគុណរបស់វាយើងរកឃើញថាស្មើនឹង 8.314 ជូលក្នុងម៉ូលកែវិនតម្លៃនេះគេហៅថាជាថេសកលនៃឧស្ម័នដែលតាមអសអែយើងទាញបានសម័យកាលឧស្ម័នបរិសុទ្ធពេលវេស្មើអានអតេទាញចេញពីសម័យកាលនេះយើងបង្កើតបានជាករណីពិសេស3ដែលគេតែងចលឹកយកមកសាជារឿយគឺតកតងទៅនឹងច្បាប់បយដែលនិយាយអំពីសិទ្ធិរបៀបថេនៅក្នុងច្បាប់នេះគេរកឃើញថាផលគុណរវាងសម្ពាធជាមួយមៀតថេជាងបាសិនជាឧស្ម័ន1ប្រែប្រួលមៀតពីវេអងទៅវេដឺនោះសម្ពាធរបស់វាក៏ប្រែប្រួលពីពេអងទៅពេដឺដែរអញ្ចឹងបាសិទ្ធិតនភាពរបស់ឧស្ម័នមិនប្រែប្រួលយន្តទាញបានពេអងវេអងស្មើនឹងពេដឺវេដឺនៅក្នុងច្បាប់សាលច្បាប់សាលនិយាយអំពីមៀតថេក្នុងច្បាប់នេះគឺមៀតថេយើងទាញចេញពីច្បាប់នេះគេរកឃើញថាផលធៀបរវាងពេជាមួយតេពីថេបាទអញ្ចឹងយើងទាញបានពេអងលើតេអងស្មើពេដឺលើតេដឺអញ្ចឹងបើសិនជាឧស្ម័នប្រែប្រួលសម្ពាធពីពេអងទៅពេដឺក្រោមទម្រង់មៀតថេនោះសីតុណ្ហភាពវាប្រែប្រួលពីតេអងទៅតេដឺអញ្ចឹងយើងអាចទាញបានទំនាក់ទំនងពេអងលើតេអងស្មើពេដឺលើតេដឺក្នុងនោះដែរច្បាប់កិលេសាគឺសិក្សាអំពីសម្ពាធថេពីច្បាប់នេះគេទាញបានវេលឺតេថេអញ្ចឹងបើសិនជាឧស្ម័នមានសម្ពាធថេប្រែប្រួលមៀតពីវេអងទៅវេដឺនោះស្ថានភាពវាប្រែប្រួលពីតេអងទៅតេដឺអញ្ចឹងគេទាញបានទំនាក់ទំនងមួយគឺវេអងលឺតេអងស្មើនឹងវេដឺលឺតេដឺបាទសូមអរគុណដែលប្រិយមិត្តដែលក៏ដូចជាសិស្សានុសិស្សនៅទី12បានទស្សនានៅវីដេអូនេះបាទសូមអរគុណ